កោអាកានឹងណោកានចអ៊ូជួនឹងណោជួនចអ៊ីជានឹងណោជៀនបតៈមួយជាន់បអ៊ូពួនឹងណោពួនបអេបេនឹងណោពេនកោអ៊ីទៀនឹងណោទៀនរោអ៊ីរៀនឹងណោរៀនចអ៊ីជានឹងណោជៀនឡោអ៊ឺលឿនឹងណោលឿនជីដូនទូរ៉េនមេមាន់ជើងពាន